បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទេសនាជាមួយនឹងព័ត៌មានកូនប្រុសយាយអឿនចូលរំការព្រឹកមិញនេះបាទយើងទេសនាជាមួយនឹងតារាកំ pl ែងដែលមានប្រជាប្រិយភាពបាទគឺយាយអឿនបាទអញ្ចឹងនេះគឺជាថ្ងៃដ៏រីករាយរបស់យាយអឿនផងដែរដែលបានកូនប្រុសបាទគឺថ្ងៃរៀបអភិភាផងដែរបាទព្រមពេញប្រិមិត្តជាច្រើនប្រកាសថាបាទស្គាល់តារាកំ pl ែងជើងចាស់ដ៏មានប្រជាប្រិយភាពបាទសួនសំអឿនហៅយាយអឿនបានសាងគេឈ្មោះនៅក្នុងវិស័យសិល្បៈអរិយពេជាច្រើនឆ្នាំទោះបីជាបច្ចុប្បន្ននេះលោកយាយមានវ័យកាន់តែច្រើននៅណាក្តីតែប្រជាប្រិយភាពខ្លះមិនចាញ់ក្មេងពេញប៉ុន្មានទេនាព្រឹកនេះដែរតារាជើងចាស់រូបនេះមានសេចក្តីរំភើបនិងសប្បាយចិត្តយ៉ាងខ្លាំងព្រោះតែបានចូលរោងជ័យរៀបការឲ្យកូនប្រុសជាទីស្រឡាញ់របស់ខ្លួនដែលបានធ្វើឡើងយ៉ាងអធិបតបមានភ្ញៀវកិត្តិយសគ្រួសារទាំងសងខាងបានចូលរួមមិនត្រឹមតែប៉ុណ្ណោះនៅក្នុងនោះក៏លេចនៅវត្តមានតារាកំ pl ែងរួមត្រនំនៃក្រុមនឹងសិលៀបចូលរួមធ្វើជាអ្នកកាត់សក់ជ័យស្រីមង្គលដល់គូប្តីប្រពន្ធថ្មីមួយគូនេះដោយក្តីរីករាយក្រោមថ្ងៃជ័យស្រីមង្គលមួយនេះតារាកំ pl ែងជើងចាស់រូបនេះក៏បានតែងខ្លួនយ៉ាងស្រស់ស្អាតជាមួយនឹងទឹកមុខយ៉ាងសប្បាយរីករាយនៅថ្ងៃអបអរកូនប្រុសបង្ការរបស់ខ្លួនបានចូលរោងជ័យជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់យ៉ាងដូចនេះបាទនេះគឺជាយាយអឿនផងដែរបាទអញ្ចឹងគាត់ពិតជាមានបាទស្នាមញញឹមបាទនៅក្នុងថ្ងៃពិសេសរបស់កូនប្រុសឡាមែនតែនបន្ទាប់ពីកូនប្រុសគឺបានរៀបមង្គលការនៅថ្ងៃនេះផងដែរបាទជាពិសេសគឺមានបាទអ្នកចូលរួមខមមិនបាទជាមួយនឹងការជូនពរទៅដល់បាទកូនប្រុសយាយអឿនផងដែរហើយនៅក្នុងនោះគឺមានការកាត់សក់ក៏ដូចជាបាទនៃក្រុមនឹងបាទនាងអយផងដែរបាទអញ្ចឹងគាត់បានធ្វើជាអ្នកកាត់សក់នៅក្នុងកម្មវិធីមង្គលការរបស់បាទកូនប្រុសយាយអឿនផងដែរបាទនេះគឺជារូបភាពរបស់នៃក្រុមហើយក៏ដូចជាប្រពន្ធបាទទី2របស់នៃក្រុមផងដែរបាទស្រីអោបាទនេះគឺជារូបភាពដែលបង្ហាញពីទស្សនភាពនៃពិធីមង្គលការរបស់កូនប្រុសយាយអឿនបាទនៅក្នុងនោះគឺមានតារាជើងចាស់ជាច្រើនបានចូលរួមបាទកម្មវិធីយ៉ាងសប្បាយរីករាយប្រកបដោយសុភមង្គលខ្លាំងមែនទែនបាទនេះគឺជារូបភាពបាទនៃក្រុមក៏ដូចជាប្រពន្ធផងដែរតែមើលទៅពិតជាសរសើរមែនទែនហើយក៏បានចូលរួមបាទកម្មវិធីយ៉ាងអធិបតបហើយធ្វើជាអ្នកកាត់សក់ឲ្យកូនកំឡោះនិងកូនក្រមុំផងដែរបច្ចុប្បន្នកូនកំឡោះនោះមានឈ្មោះថាជួសុឈិតហើយជាមួយនឹងកូនក្រមុំគឺយុនចន្ទថាផងដែរបាទចឹងនេះសុទ្ធសឹងតែរូបភាពក៏ដូចជាតារារួមចំនួនជាមួយនឹងយាយអឿនផងដែរបាទច្រើនមែនទែនជាមួយនឹងរូបភាពបាទសុទ្ធសឹងតែសិល្បករដ៏ឆ្នើមឆ្នើមអញ្ចឹងព័ត៌មានតកតងជាមួយនឹងយាយអឿនចូលរងការជាមួយនឹងកូនប្រុសយ៉ាងសប្បាយរីករាយខ្ញុំសូមបញ្ចប់ផងដែរពេលដែលយូរីរំភើបចិត្តខ្លាំងមែនទែនបន្ទាប់ពីទទួលបានខួបអំណាចគឺលុយ5000ដុល្លារផងដែរបាទទស្សនាជាមួយនឹងព័ត៌មានតារាកាលពីថ្ងៃ10ម្សិលមិញនេះគឺជាថ្ងៃកំណើតរបស់តារាចម្រៀងវ័យក្មេងប្រចាំផលិតកម្ម Sunday កញ្ញាយូរីឈានចូល25ឆ្នាំយ៉ាងមិញគេសង្កេតឃើញថាសម្រាប់បាក់ខួបកំណើតរបស់តារាសាច់សក់ខ្ចីរូបនេះនៅក្នុងឆ្នាំនេះមានតារានិងអ្នកគ្រប់គ្រងជាច្រើនបាននាំគ្នាជូនពរនិងទិញកាដូជូនសម្រាប់អបអរថ្ងៃកំណើតរបស់នាងផងដែរសម្រាប់ឆ្នាំថ្មីនេះអ្វីដែលធ្វើឲ្យមហាជនជាច្រើនភ័យផ្អើលស្ទើរតែមិនគួរឲ្យជឿនោះកាលពីម្សិលមិញនេះអ្នកគ្រប់គ្រងរបស់យូរីបានសប្រាយកាដូនៅនាង
យ៉ាងពិសេសដោយពួកគេបានជូនជាថវិកាឲ្យនាងរហូតដល់ $5,000 ដុល្លារឯណោះដោយទាំងនេះផ្អែកលើវីដេអូមួយបានបង្ហោះបណ្ដាញសង្គម YouTube ផងដែរទោះជាយ៉ាងណាក្តីទាំងនេះបានបង្ហាញឲ្យឃើញថាដោយសារតែពួកគេស្រឡាញ់តារាចម្រៀងរូបនេះទើបតែពួកគេហ៊ានជូនកាដូជាលុយដល់ច្រើនសម្រាប់នាងមិនត្រឹមតែប៉ុណ្ណោះអ្នកគមត្រូលម្នាក់របស់កញ្ញារុជូរីបាននិយាយថាឆ្នាំក្រោយគេនឹងទទួលគម្រោងទិញកាបូបប្រេនម៉ាក LV ជូននាងថែមទៀតផងបាននេះគឺជារូបភាពរបស់យូរីដែលឆ្នាំនេះពិតជាទទួលបានការស្រឡាញ់រាប់អានពីមនុស្សនៅជុំវិញខ្លួនឯងហើយគូបនំគូបណានេះគឺទោះបីជាមិត្តភក្តិក៏ដូចជាបាទតារារួមត្រនំជាមួយគ្នានិងแฟนៗគឺទិញកាដូឲ្យច្រើនមែនទែនហើយថ្ងៃសប្រាយរវាងយូរីជាមួយនឹងបាទមិត្តភក្តិគឺទទួលបានកាដូបាទច្រើនមែនទែនរហូតដល់ $5,000 ដុល្លារតែធ្វើឲ្យទស្សនិកជនក៏ដូចជាមហាជនពិតជាមានចិត្តបារម្ភនៃកាដូគុំណាតរបស់យូរីទទួលបានទឹកប្រាក់បាទច្រើនមែនទែនរហូតដល់$5,000 ដុល្លារបាទអញ្ចឹងនេះគឺជាការផ្ចាប់អាមួយសម្រាប់យូរីដែលទទួលបានអំណោយបាទរហូតដល់$5,000ដុល្លារបាទនៅក្នុងឆ្នាំនេះយូរីពិតជាអរគុណខ្លាំងមែនទែនចំពោះแฟนៗក៏ដូចជាអ្នកដែលស្រឡាញ់ចុះចិត្តយូរីហើយគម្រប់បាទនំគុំណាតលើកនេះគឺអាយុ25ឆ្នាំទៅហើយហើយឆ្នាំថ្មីនេះគឺយូរីទទួលបានការគាំទ្រច្រើនមែនទែននៅលើបណ្ដាញសង្គម YouTube ក៏ដូចជាបណ្ដាញសង្គមនានាផងដែរហើយជាមួយនឹងតារាសាច់សក់ខ្ចីបាទយូរីហើយសាច់ស្អាតមែនទែនជាមួយនឹងតារាចម្រៀងមួយឌួងបាទនៅក្នុងត្រនំបាទ Sunday បាទជាផ្សេងក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនក៏ដូចជាមហាជនទូទាំងប្រទេសគឺមានការជូនពរតាមបណ្ដាញសង្គមអាសា Facebook ក៏ដូចជាសាដែលកញ្ញាលេងនៅក្នុងបណ្ដាញនានាផងដែរបរិយាកាសថ្ងៃកំណើតរបស់យូរីដែលធ្វើឲ្យយូរីកាន់តែមានសម្រស់បាទស្អាតពីមួយឆ្នាំទៅមួយឆ្នាំផងដែរបាទនេះគឺជារូបភាពរបស់យូរីបាទប្រិមិត្តមួយចំនួនស្គាល់បាទកញ្ញាតាមរយៈបទចម្រៀងជាច្រើនដែលអង្រួនឲ្យទស្សនិកជនស្ដាប់ហើយពិតជាជក់ចិត្តជាមួយនឹងយូរីបាទតកតួងជាមួយនឹងយូរីខ្ញុំសូមបញ្ចប់ផងដែរខណៈពេលដែលកូនប្រុសយឺនបានចូលរោងការពេលនេះគឺកូនប្រុសរបស់សួនចន្ទថាក៏បានចូលរោងការនៅថ្ងៃដដែលផងដែរបាទយើងទស្សនាជាមួយនឹងព័ត៌មានតារាសិល្បៈព្រមពេញពិតជាគួរឲ្យចូលរួមត្រេកអរដោយការពីសម័យនេះសិល្បករជើងចាស់ល្បីឈ្មោះពីរូបតារាកំ pl ែងជើងចាស់ល្បីឈ្មោះលោកជ័យអឿននិងតារាចម្រៀងជើងចាស់សំដៀងក្រអួនក្រអៅស្រីសួនចន្ទាគឺមានរឿងល្អដូចគ្នានៅក្នុងថ្ងៃតែមួយគួរដឹងថានាព្រឹកព្រលឹមថ្ងៃ11ខែមករានេះអាចនិយាយបានថាជាថ្ងៃល្អប្រពៃមួយក្នុងការជ្រើសរើសថ្ងៃស្រីមង្គលឬប្រពៃពិធីឡើងផ្ទះនានាចេះស្ដែងគឺជាការពីព្រឹកមិញថាដូចជាមានការណាត់គ្នាកូនប្រុសរបស់ជើងតារាជើងចាស់ល្បីពីរូបតារាកំ pl ែងលោកយាយអឿននិងតារាចម្រៀងអ្នកស្រីសួនចន្ទាបានចូលរោងការស្រីមង្គលតាមប្រពៃណីខ្មែរនៅក្នុងថ្ងៃដូចគ្នាជាមួយនឹងកូនក្រមុំបាទសុខសឹងតែស្រស់សុភាតែម្ដងមិនតែប៉ុណ្ណោះនៅក្នុងកម្មវិធីស្រីមង្គលរបស់តារាជើងចាស់ទាំងពីរឌួងគេក៏ចាប់អារម្មណ៍ឃើញថាមានមិត្តមិត្តតារាជើងចាស់រួមចំនួនចូលរួមអបអរច្រើនគូសមមិនចាញ់គ្នាប៉ុន្មាននោះទេបាទនេះគឺជាមង្គលការកូនប្រុសរបស់បានអ្នកស្រីសួនចន្ទាដែលជាតារាចម្រៀងជើងចាស់ដ៏ក្រូនក្អៅហើយបាននៅក្នុងថ្ងៃទី1ជាមួយនឹងកូនប្រុសរបស់យាយអឿនផងដែរបាននៅក្នុងកម្មវិធីគឺមានតារាជាច្រើនចូលរួមក៏ដូចជាសិល្បករសិល្បៈការនីចូលរួមបាទជាភ្ញៀវកិត្តិយសនៃមង្គលការរបស់កូនប្រុសអ្នកស្រីសួនចន្ទាផងដែរហើយក្នុងនោះគឺមានការកាត់សក់ជាមួយនឹងបាទយាយយបាទទទួលការគ្រប់គ្រងច្រើនមែនទែនជាមួយនឹងការកាត់សក់មួយនេះបាទនេះគឺជាកូនប្រុសរបស់បាទ
អ្នកស្រីសួនចន្ទថាហើយនឹងកូនក្រមុំដែលមើលទៅពិតជាស្រស់ស្អាតនិងគ្រាខ្លាំងមែនទែនបាទនេះគឺជាកូនអប្រុសរបស់លោកយាយអឿនជាមួយនឹងបាទកូនប្រសាផងដែរដែលមើលទៅពិតជាទទួលបានការគ្រប់គ្រងច្រើនមែនទែនជាមួយនឹងអត្រាទាំងពីរដួងបាទតកតងជាមួយនឹងកូនប្រុសយាយអឿននិងកូនប្រុសរបស់តារាចម្រៀងអ្នកស្រីសួនចន្ទថាខ្ញុំសូមបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា